យើងចាំបោះចំអ្នកនិយាយនឹងទៀតក៏មិនដឹងអ្នកពងគួយនិយាយនៅទៅមើលអ្នកកំពុងនៅអង្គុយផ្ទះហើយនៅនៅហើយចាំណាគេកំពុងនិយាយណាអើមិនដែលអត់ជួបទេវាត្រូវតែជួបរឿងចឹងអស់វារឿងវានៅស្រុកខ្មែរខ្ញុំជាខ្មែរជាជនជាតិខ្មែរដែរត្រូវតែជួបបើអត់ជួបវាដូចជាមនុស្សអត់មានគ្រប់លក្ខណៈហ្មិចតោះឥឡូវយើងចូលទៅទៀតតោះធ្វើបងមានគេវាចង់អស់សំណើចកុំឲ្យបើកើតទុកចិត្តបាទតោះតោះបាទចាឥឡូវយើងចូលទៅមួយរឿងទៀតសើចយើងជួបចាយើងចូលទៅមួយរឿងទៀតណាលោកបាលប៉ុសបឹងត្របែកឆ្លោះប្រកែកគ្នាជាមួយនឹងមន្ត្រីសូបការក្រសួងមហាផ្ទៃបរិសម្នាក់ជានគរបាលប៉ុសបឹងត្របែកត្រូវរថយន្តគីឲ្យដួលចាឲ្យលើកម៉ូតូទៅចិញ្ចើមផ្លូវប្រទេសឃើញបរិសម្នាក់ស្រវឹងចង់អង្រឹងដេកនៅបង្កាន់ដៃលើទឹកស្អុយបានដេញឲ្យឈប់ឲ្យដេកនៅតាមចិញ្ចើមផ្លូវទៀតចានឹងវាយតបទៅលើបរិសរូបនោះទើបបរិសម្នាក់ទៀតជាមន្ត្រីធ្វើការក្រសួងមហាផ្ទៃចូលទៅជួយខាត់បានជួយប្រកាយប្រតែបតាប់គ្នាហេតុការណ៍នេះគឺកើតឡើងនៅម៉ោង 8:10 នាទីយប់ថ្ងៃទី20មករានៅចំណុចមហាវិថីម៉ៅវិញតុងកែងផ្លូវ105សង្កាត់បឹងត្របែកខណ្ឌចំការមនហើយប្រពន្ធព័ត៌មានបានដឹងថានៅមុនពេលដែលកើតហេតុបរិសម្នាក់នឹងឈ្មោះរងជាមន្ត្រីនគរបាលប៉ុស្តិ៍បឹងត្របែកកំពុងតែជិះម៉ូតូតាមមហាវិថីម៉ៅវិញតុងស្រាប់តែមានរថយន្តមួយគ្រឿងគឺបើកទៅគៀបណ្ដាលឲ្យដួលហើយរថយន្តគឺបើកកិច្ចបាត់ចំណែកមន្ត្រីនគរបាលប៉ុស្តិ៍បឹងត្របែកបានលើកម៉ូតូបណ្ដាលទៅចិញ្ចើមផ្លូវស្រាប់តែមានបរិសម្នាក់ផឹកស៊ីស្រវឹងនិយាយម្នាក់ឯងហើយចង់អង្រឹងនៅបង្កាន់ដៃលូទឹកស្អុយដេកចាឃើញបែបនេះមន្ត្រីនគរបាលបានប្រាប់ឈប់ឲ្យចង់អង្រឹងដេកតាមផ្លូវសាធារណៈហើយដោយសារតែបរិសជាអ្នកចង់អង្រឹងធ្វើហើយដោយសារតែបរិសជាអ្នកចង់អង្រឹងធ្វើឲ្យមានការឆ្លោះប្រកែកគ្នាត្រូវបរិសជាមន្ត្រីនគរបាលវាយតតធាក់ទៅលើបរិសរូបនោះធ្វើឲ្យជាឈ្មោះវ៉ាន់រតភេប្រុសអាយុ29ឆ្នាំដែលស្នាក់នៅកន្លែងកើតហេតុដែលជាមន្ត្រីធ្វើការក្រសួងមហាផ្ទៃបានដើរចូលទៅខាត់ធ្វើឲ្យមានការឆ្លោះប្រកែកគ្នាប្រតែបតបចាទៅវិញទៅមកចាជាមួយនឹងមន្ត្រីទាំងពីរទៅវិញទៅមកចាមន្ត្រីទាំងពីររូបនេះក៏មានការឆ្លុះប្រកែកគ្នាហើយក៏មានការភ្ញាក់ផ្អើលដល់សមត្ថកិច្ចចុះទៅខាត់ខ្លួនជនទាំងពីរយកទៅធ្វើការសាកសួរនៅប៉ោកបងត្របែករួចហើយភិក្ខុទាំងពីរសោកចិត្តមិនប្តឹងទេបានត្រឡប់ទៅផ្ទះវិញពេលទៅដល់ប៉ោះចាប់ដើមថាមិនបាច់ប្តឹងទេចាទៅផ្ទះវិញទៅតាមពិតឆ្លោះទាស់តែគ្នារឿងរឿងម៉ូតូចាឡានគៀហើយឡានគៀខាងជនរងគ្រោះដែលជិះម៉ូតូហ្នឹងគាត់ប្រាប់ណទៅទឹះគ្នាអ្នកដេកងឹងដល់អញ្ចឹងទៅខាងមន្ត្រីធ្វើការនេះគាត់ឃើញថាមើលទៅទឹះភ្នែកពេកមិនគាត់បានទៅឆ្លោះជាមួយអ្នកដេកងឹងគ្នាចងនៅប្រកាន់ដៃហ្នឹងណាដល់អញ្ចឹងទៅក៏ឆ្លោះគ្នាបន្តែបន្តគ្នាតែម្ដងទៅបន្តែបន្តបន្តិចទៅបាទមើលចង់មើលរូបភាពអាចចង់មើលសំឡេងដើមមិញខ្ញុំឃើញម្នាក់មិញគាត់សើចហើយគាត់និយាយចង្អុលឲ្យមើលសំឡេងដើមបន្តិចមើលសហការីតើនៅកន្លែងទស្សនភាពជាក់ស្ដែងហ្នឹងព្រោះយើងចង់ដឹងរឿងពិតបាទទន្ទឹមយើងនិយាយព័ត៌មានហើយយើងចង់ដឹងតើគាត់ជជែកគ្នារឿងអីបាទបាទនេះពិតប្រការដែលកើតឡើងបាទនៅកន្លែងហ្នឹងបាទមានទាំងឡានសារ៉ែនមកដល់ទៀតបាទតើយ៉ាងម៉េចមើលចឹងព្រោះមិញនេះគាត់គាត់បានជជែកគ្នាបានមួយចង្អុលទៅមកមួយនេះមុខស្ងួតមួយទៀតមុខសើចបាទប៉ុន្តែយើងឃើញថាសើចចង្អុលគ្នាហ្នឹងមិនដឹងជារឿងអីចា៎បាទចឹងហើយបានជាចង់ដែរមិនចប់ចប់តែអ្នកធ្វើការបោះលោកមិនហ្នឹងគាត់ថាបាយគាត់ចំមកគ្លៀងអនេះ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 ក្ហមក្ហមក្ហមស្អីហ៎តិចដាក់ក្ហមទៅយកមុនទៅបុកអនេះតាមពិតពលិសបោះហ្នឹងទៅដល់ព្រោងព្រាតហ្នឹងទៅហើយ
ตะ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 
quất sậy dưới tụi bay mọn ra cùng phần nát còn nấu tại đó sai ở trong khu đảo mình hẹn từ đó thì anh nhận mọn ra cùng phần nát và chân trọng và chạm và nắng ngay từ tên này chuẩn dương ra và phần năng với vua đầm bay ở về căn để chữa ba tới đầm bay ở lư ở sầm linh đào nước từ tên này chuẩn của phung để tu sơn án sẽ đạp lư về mạnh dây ấy là ហើយនេះតាហូតាតែមករឿងតែមកចងរឹងហ្នឹងឯងហ្នឹងខាងហ្នឹងហើយគាត់គាត់ហ្នឹងគាត់អត់មានកន្លែងសម្ញមិនគាត់ចងតែមានសន់សុខឯងគាត់មិនមែនទេធម្មតាណាស់តោះតែមករឿងចាឥឡូវយើងតចូលមករឿងមួយទៀតម៉ូតូឃ្លិកបុកម៉ូតូហ្វង់ក្រេដួលមិនមានរងរបួសតែខូចខាតម៉ូតូម៉ូតូពីរគ្រឿងបោកបោកក្នុងទិដៅច្រាស់គ្នាបើកទៅបុកពីក្រោយបណ្ដាលឲ្យដួលខូចខាតម៉ូតូតែមិនមានរងរបួសគ្រោះថ្នាក់នេះកើតឡើងកាលពីម៉ោង 11:00 ថ្ងៃមកពេលមករាចំណុចរង្វង់មូលសម្ដេចជួនណាតមុខទីផ្នែកការបោះចាក់ទៅមុខហ្វង់កាត់ចាក់ទៅមុខខណ្ឌដូនពេញប្រពន្ធមានឲ្យដឹងថាម៉ូតូឃ្លិកបើកបោះពីការទៅលិចស្របគ្នាជាមួយនឹងម៉ូតូហ្វង់ក្រេខណៈដែលដោយចំណុចខាងលើម៉ូតូឃ្លិកជិះលឿនចាប់ហ្វ្រាំងអត់តាន់ក៏ទៅបុកពីក្រោយម៉ូតូហ្វង់ក្រេបណ្ដាលឲ្យដួលខូចខាតម៉ូតូតែមានរងរបួសហើយក្រោយពេលដែលកាត់ហែកម្ចាស់ម៉ូតូទាំងពីរគ្រឿងចរ
ក្រុមហ៊ុនបានបោះហ្វរ៉េនេះកាត់ឡើងនៅម៉ោង 1:27 រំលងអតិថិជនចូលថ្ងៃទី26មករាតាមផ្លូវលេខ 600កៅ8សង្កាត់ភ្នំពេញថ្មីខណ្ឌហ្វែនហ្វុកប្រភពព័ត៌មានដែលដឹងថាបរិសុទ្ធម្នាក់គឺជាម៉ូតូហ្វេរ៉ារី 8តាមអតនគណៈដែលមកដល់មុខហ្វថានីរត់ភ្លើងចាហ្វថានីរត់ភ្លើងក៏បាញ់មុខក៏បាញ់មួយគ្រាប់ទៀតហើយជាម៉ូតូទៅក្នុងហ្វថានីនោះបាត់ស្រមោលបន្ទាប់ពីមានការភ្ញាក់ផ្អើលសមត្ថកិច្ចបានតាមរកឃើញសម្បកកទុះមួយគ្រាប់នៅសង្កាត់ទឹកឡាក់ទី1ខណ្ឌទូកោករកឃើញមួយគ្រាប់ទៀតនៅសង្កាត់ទឹកថ្លាខណ្ឌហ្វែនហ្វុកនិងរកឃើញសម្បកកទុះមួយគ្រាប់ផ្សេងទៀតនៅសង្កាត់ទឹកថ្លាខណ្ឌហ្វែនហ្វុកដែរចំណ
bát hai, sa mát a kẹt bàn, trâm tè, chắp bàn, sa bọc tù. Ba, tam chắp sa bọc tù. Ba, bố nè, bàn nè, bàn lạng lưới, ở bàn sa đào tân nè, bàn sa hình sôi, bàn sa kup lương gọt tâm tinh. Bàn tâm tinh, gọt sa mơ. Ba, ta nè, krom nè, lênh kup lương pê yuk, ba, tay khoan nè, tha yu, yu, chắp kung tà chuop. Ba, ở tàu nà chinh ai, bố tùm loop bàn nhu. Đơn chứng chê rồi nức chọn bánh thiệt ạ. Và nức chọn bánh thiệt bánh này thà cam pia tiên. Tiên chê chọn bánh bánh chất xe mà thầy kết chuộp rồi. Bánh chứng chết đây chết đây. Bánh chứng bằng hai nhé bằng hai anh thà phó cam canh ta tiên chết tàu ấy. Và ở quạt bà to bánh to tiết rồi mà. Tỏ tiết. Còn ở lời bà to cho tư mà rương tiết cứ chỉ cả rần nấy đè rồi vô tay bà lãnh khí nè rồi dùng bao từ จ้าปลายคืนนักนอนรถยนต์ให้บักตึกบกเตะอาเกะอาเกะในยุฟลาเรียนเบลติกรูปะจ้าจังมันในท่าจนเช็ดจังปลายแต่ปลายคืนนองล้านปลายคืนนองล้านบักล้านตึกบกระเนียงได้ให้ตึกบกนู้เตะอาเกะในยุฟเมรุเนียงได้นี่ทวีบอกมุนปิดบกทวีนั่งบกเอฟซีนที่ได้แต่เมื่อสั้นเมื่อฟันจ้าบ้า รถยนต์เลดฟีเมนี้จีเอฟเบรย์บอกว่ารถยนต์เช่นขนมสถานอภิเษกระวังตึกบกนั่งระแนงบังการะทานบรรดาบรรดาคอยคาดหาชโรจังก็ตึกบกทวีระบองเตะแกนยุเบลทีกรุ๊ปบะหาเกิดชโรตึกบกรถยนต์เลดฟี
ក្រុងផ្ទះតែមិនបង្កឲ្យនរណាម្នាក់រងរបួសទេករណីនេះកើតឡើងនៅម៉ោង11:50នាទីយប់ថ្ងៃ20មករាចំណុចផ្ទះលេចិត្តហើយ ចាហើយជនជាតិចិនរូបនោះរវល់តែប្រឡែងគ្នានៅក្នុងរថយន្តបាទរេចង្កោទៅបុកនឹងរនាំងបាំងការដ្ឋានជួសជុលលូអស់3ផ្ទះរួចហើយធ្វើឲ្យរថយន្តជ្រុលចង្កោទៅបុកទ្វាររបងផ្ទះបាក់រលំហើយរថយន្តក៏រថយន្តបង្កក៏ជ្រុលទៅបុកនឹងរថយន្តលិចហ្វីស ប្លែងហើយមកប្លែងនឹងឡានថែមទៀតយីអូវាចឹងតំងទៅវិញបាទដល់ហ្មងបាទខ្ញុំនេះគេទៅតាមចាប់ទៅដល់នេះទៅដល់វត្តនេះក៏វត្តបានចាប់បានមិនមែនចាប់បាននៅហ្នឹងណាអូបើគ្រុតចេញទៅទៀតបាទចឹងបានដល់ហ្នឹងបានចាប់បានហើយដល់ពេលសួរទៅតែឆ្លើយមកទាំងសុំទោសអាឡៃប្លែងគ្នានឹងឡានហ្នឹងហើយចុះពីថ្ងៃចុះពីយប់ហ្នឹងមុនពេលហ្នឹងតែប្លែងនៅឯណាបាទប្លែងនឹងអស់ចិត្តប្លែងហើយមកប្លែងនឹងឡានថែមទៀតយីអូវាចឹ
rong bà lẻ nhá lùi thiếu ngày nay sẽ bài sao vậy ngày nay tôi này chân sao anh đó ngày nay cái lưu ọt miên ấy bà lẻ ghê ôi mùa tao có bùng hộp cực khuê ọt miên ấy bà lẻ ghê đấy tao ơi tao ấy nó ọt thầm mình ấy miên ai cái bà lẻ nhá bà lẻ mùa dế chứ chân bàn kia xua vậy cái thầm dạy lá sổ lên mà xì mạ ấy kia nè xì mạ mấy ở khang là riêng minh không mày nè xì mạ cái thà riêng minh chứ ngay khang xì mạ xì mạ à chứ xì mạ hay mày tới và tay kia bọ xài trẻ khá ta xì mạ nâng khang cồng đỏ mìn chà và là xì mạ cái ta xì mạ pà bộ xì mạ mình pà việc mình ơ việc cái thạch chọc cái ta bọ dầm lại anh nghe chứ xì mạ men cồng đỏ mìn này mà cứ pà nâng ơ ơ bộ xì mạ ơ xì mạ ai dương chả kịch chẳng đâu bảo bịa về tàu chẳng à na tha mấy xì mạ mình âu xì mạ hay đọc bên mê tá bịa bịa thà mê tá ở mặt đây bao ta chẳng mình âu thử mê bịa mê tá này sẽ cái bọ thử chẳng cần ta là gì đó cho một tiếng kia rồi ta sạch ấy để trương khăng chương kì chương khăng những cái sạt ấy việc nhóm phụ mạng cái xua đấy tại đó bị lời đấy ta sạt ấy để chương khăng cái sạt men tên mong á sạt để chương khăng bồng phốt ở khuyên là na ai triệt bàn nó cứ sạt ta đều vậy
và hết đấy bạn kia thả sát tại đây với phú việt đấy tro trường mi tro mi anh ai hiện tro mi bạn miền thật sát tại đây với chứ đấy đấy do trường tro mi chẳng ai anh ai trường khăn những cái cứ sát tại đây với chứ trường khăn đừng chỉ ở trái vậy chơi chơi khay mi ở lùm cần đấy lại mi ở lùm cần để giấy do trường tro mi เออเมียนก็ปัดแม่นอันนี้ខ្ញុំមិនឆ្ងល់អអនឹងអត់ស្គាល់ហ្វាត់កាដេវិចនឹងត្រមេជាបន្តែពេលខ្លះយើងកថាអ្នកជើងខ្លាំងយើងច្រើនញ៉ៃណាអ្នកជើងខ្លាំងជើងខ្លាំងក៏បិទជើងខ្លាំងស្មានហ្វាត់កាដេវិចហ្នឹងខ្ញុំនិយាយសាត់មែនតើមិនមែនយើងសាត់ហើយវាតែជើងខ្លាំងអីខ្ញុំនិយាយសាត់ជើងខ្លាំងមកចឹងបាទអញ្ចឹងបាទវាខ្លាំងពិតមែនតែទទួលស្គាល់ទេណឹងហើយពូវាយកជើងត្រមេចាបាទឥឡូវនេះមានសារខ្លីបន្ត
tiết thì vẫn một chút này một tỏ.